ណែឮថាខាងក្មួយឯងមានលក់ដីឯងហើយដីនឹងថ្មីឬក៏មកទឹក ពូចង់សួរថាដីលិចទឹកឬក៏អត់មែនទេអត់លិចទឹកទេពូធានាជូន មិនបានសួរលិចទឹកមិនលិចទឹកស្អីទេសួរថាដីថ្មីឬក៏ដីមកទឹក ថ្មីមកទឹកយ៉ាងម៉េចពូដីមិនមែនផលិតពីរោងចក្រដូចកាបូបស្បែកជើងក្រាស់អាណាវាមិនដឹងប្រហែលរយទឹកហើយទេម្រាំខ្ញុំបានមកលក់នេះ អឺហើយអាដីរយទឹកនឹងមានច្រើនអត់ ច្រើនពូច្រើនទីតាំងច្រើនកន្លែងសម្រាប់ឲ្យពូជ្រើសរើសណាពូហើយណាមួយពិតជាពិសេសព្រោះថាទីតាំងដីនៅក្បែរក្រុងមានសាលារៀនមន្ទីរពេទ្យមនុស្សច្រើនកកកហើយតំបន់កំពុងតែអភិវឌ្ឍទៀតផង អញ្ចឹងទិញដីនៅនឹងថែមជូនសាលារៀនមន្ទីរពេទ្យទៀតហើយថែមមនុស្សឲ្យទៀតងាប់ហើយខ្ញុំគ្មានលុយចិញ្ចឹមទេយោងតែអាត្មាខ្លួនឯងមិនចង់រស់ផង មិនបានថាទិញហើយថែមមនុស្សថែមពេទ្យស្អីទេតែវាទីតាំងប្រជុំជនពូយល់អត់ អឺហើយអាទីតាំងជុំជុំនឹងមានទឹកមានភ្លើងអត់ មានពូភ្លើងមានអត់ខ្វះទេហើយទឹកស្អាតណាពូ ហើយបើមានភ្លើងអញ្ចឹងមិនក្តៅងឹបទៅហើយទេ ភ្លើងម៉ាស៊ីនពូមិនមែនភ្លើងឆេះព្រៃអីទេអញ្ចឹងពូអញ្ជើញមកមើលថ្ងៃណាដែរ ចាំផ្ញើរូបថតមកឲ្យខ្ញុំសិនមកមើលថាស្អាតឬក៏អត់បើអត់ស្អាតទេខ្ញុំអត់យកទេ ស្អាតអត់ស្អាតយ៉ាងម៉េចពូដីវាមានសម្រស់អីវាបើយើងទិញយើងចាក់ដីថែមឲ្យសង់ផ្ទះស្បែងពីលើឲ្យបានស្អាត សំខាន់ផ្ញើរូបឲ្យខ្ញុំសិនមកក្រែងខ្ញុំពេញចិត្តនៅខ្ញុំយក បាទបាទពូចាំបន្តិចណាខ្ញុំផ្ញើរូបឲ្យពូឥឡូវនេះ ដាក់តាមវរៈបុណ្យធម្មក៏បាន JNT ក៏បានកុំទៅដាក់តាមតាក់ស៊ីខ្លាចទៅទឹក ពូចង់មានន័យថាម៉េចចង់ឲ្យខ្ញុំដាក់អីវ៉ាន់នេះគេ ខ្ញុំឲ្យផ្ញើរូបដីមកឲ្យខ្ញុំ ចាំខ្ញុំផ្ញើឲ្យតាមនេះក៏បានតាម Telegram ក៏បានពូអត់មានផ្ញើតាមតាក់ស៊ីតាក់សង់ប្រហោងកហ៊ូអីទេ ផ្ញើតាមតេឡេស្អីផ្ទះខ្ញុំអត់មានទូរទស្សន៍ផងមានតេឡេអាណាប្រើ ផ្ញើជារូបភាពពូផ្ញើតាមទូរស័ព្ទហ្នឹងណា អត់ទេមិនចេះទេផ្ញើជារូបសន្លឹកមកឲ្យខ្ញុំមកបាទខ្ញុំចេះមើល អញ្ចឹងខ្ញុំសុំលេខទូរស័ព្ទនិងទីតាំងមួយមកពូ អឺអឺនេះលេខខ្ញុំ097កន្ទុយ64ហើយទីតាំងដាក់មុខផ្ទះក៏បានហើយមិនបាច់យកចូលដល់ក្នុងផ្ទះទេ ភូមិឈ្មោះអីឃុំឈ្មោះអីស្រុកឈ្មោះអីខេត្តអីកុំតប៉ែពេកហត់ណា ឃុំបឹងព្រួលស្រុកមេមត់ខេត្តត្បូងឃ្មុំតិច បាទអញ្ចឹងចាំខ្ញុំផ្ញើរូបថតឲ្យស្អែកនេះទៅដល់ណាយ៉ាងម៉េចហើយពូបានទទួលរូបថតហើយនៅ បានទទួលហើយមិនសូវពេញចិត្តសោះ អត់ពេញចិត្តយ៉ាងណាដែរពូតាមពិតទៅដីនៅហ្នឹងទីតាំងល្អប្រជុំជនហើយជាប់ផ្លូវធំទៀតមិនងាយរកបានទេណា ទីតាំងនេះវាល្អហើយតែពណ៌វាខ្មៅខ្មៅអត់ស្អាតទេដី ហាពណ៌ដីវាតាក់តងស្អីនឹងស្អាតមិនស្អាតបើពូចង់បានពណ៌សចឹងណាឲ្យគេប៉ាត់អុយ90ឬក៏ចាក់ដីខ្សាច់ពីលើទៅសហើយ អត់ទេសគីមីខ្ញុំមិនសូវចូលចិត្តចូលចិត្តអាធម្មជាតិហើយបើចាក់ខ្សាច់ឲ្យសអញ្ចឹងវាទៅជាអស់ជាតិដីពិបាកឲ្យខ្ញុំទិញប៊ីចេងទៅបង អញ្ចឹងពូឯងចាប់អារម្មណ៍ឬអត់បើថាអត់ទេឆ្លើយតែអត់មកស្រួលកុំឲ្យខ្ញុំខាតពេលវេលាជាមួយមនុស្សអត់ប្រយោជន៍រំខានគេដូចជាពូឯង អឺណើហើយចាប់អារម្មណ៍ក៏បានកុំឲ្យតែថាសួរនំបែកអូហូវឡាយហើយអត់ទិញអីសោះនោះខ្ញុំយក អញ្ចឹងហ៎ពូឲ្យពូយកដីទីតាំងណាដែរឲ្យពូយកទំហំប្រមាណដែរហើយកក់បិទប្រមាណដែរលោកពូ អឺដាក់ឲ្យខ្ញុំ2គីឡូមកដឹកឲ្យផងលេខទទួលនឹងទីតាំងដដែលថែមជីពងទាកូនឲ្យមកក្តាប់ផងណា ណែពូដីខ្ញុំអត់មានលក់ដីជាដុំជាគីឡូទេពូលក់ជាម៉ែត្របើថាភ្លើមែនមិនថាទេតែនេះភ្លើរបៀបរំខានការរកស៊ីលក់ដូររបស់ខ្ញុំហ្មង ហាចុះខ្ញុំនិយាយតាំងពីដើមមកតើថាដីនឹងថ្មីឬក៏មកទឹកព្រោះបំណងខ្ញុំទិញមកឲ្យចលេនខ្ញុំស៊ីអត់មានទិញសង់វិឡាផ្ទះល្វែងស្អីទេ ណែតាកាចាស់វាមិនដែលប្រវត្តិដូនតាណាទិញដី1គីឡូឲ្យចលេនស៊ីហើយបើឲ្យចលេនស៊ីបើកាច់ទិញរងងាប់អីមិនជីកពីក្រោយផ្ទះទៅហឹមក្តៅក្រហាយថងអាសុំជីពងទាកូនមកក្តាប់នឹងហ្មងហ៎ ជុំបើមិនលក់ក៏ឲ្យទៅខ្ញុំរកទិញដីថ្មីក្រែងវាប្លែកចលេនខ្ញុំវាស៊ីព្រោះអាដីក្រោយផ្ទះខ្ញុំនេះតាំងពីគេសង់ប្រគុណអាចវាអស់អាចអស់ជាតិចលេនវាទលឿនលែងសូវស៊ីហើយ បាទពូខ្ញុំយល់ហើយតែដីខ្ញុំអត់លក់ទេលែងចង់លក់ហើយទុកសង់មានសង់ភ្នោកប់ខ្លួនឯងវិញបើជួបមួយម៉ាក់ម៉ាក់នេះតែម្ដងទៀតណាគឺងាប់តែអកតេភពហ្មងជម្រាបលា